ស្ដារប្រឡាយប្រទេសឃើញគ្រាប់មិនទាន់ផ្ទុះមួយគ្រាប់ទម្ងន់ជាង200គីឡូក្រាមសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរុញល្អបំផុតសម្រាប់ឱកាសការងារក្រោយពីប្រទេសកម្ពុជាបានឆ្លងកាត់នៅភ្លើងសង្គ្រាមជាច្រើនទសវត្សរ៍ដោយគ្រាប់មិនទាន់ផ្ទុះត្រូវបានប្រទេសឃើញនៅរីប៉ាយលើដីនិងកប់ក្នុងដីស្ទើរតែពាសពេញប្រទេសជាក់ស្ដែងក្រមស្ដារប្រឡាយទឹកបានប្រើគ្រឿងចាក់កាយដីត្រាប់តែប្រទេសឃើញគ្រាប់ធុនធំមួយគ្រឿងប្រភេទ MK82 មានទម្ងន់ប្រមាណ230គីឡូក្រាមដែលជាប្រភេទគ្រាប់ទម្លាក់ពីលើយន្តហោះកប់នៅក្នុងប្រឡាយទឹកជម្រៅ4ម៉ែត្រក្នុងភូមិសំពងជ័យឃុំសំពងជ័យស្រុកជើងព្រៃខេត្តកំពង់ចាមហើយត្រូវបានកម្លាំងជំនាញអង្គការស៊ីម៉ាក់ចុះមកដោះបន្សាបមិនឲ្យផ្ទុះយកទៅរក្សានៅកន្លែងសុវត្ថិភាពលោកអូតឈឹងលីអភិបាលស្រុកជើងព្រៃបានឲ្យដឹងនាព្រឹកថ្ងៃទី1ឧសភានេះថាដោយមើលឃើញប្រឡាយទឹករាក់ពេកហើយក៏មានគ្រឿងចាក់អេស្កាបានចុះទៅធ្វើសកម្មភាពកាយដីឲ្យជ្រៅជាងមុនដើម្បីងាយស្រួលរដូវវស្សាចូលមកដល់ពេលខាងមុខទឹកហូបបានស្រួលស្របពេលនោះកាលពីថ្ងៃទី28ខែមេសាឆ្នាំ2024ស្របពេលដែលកំពុងកាយក៏បានប្រទះឃើញគ្រាប់ទម្លាក់ពីលើយន្តហោះមួយប្រភេទនេះគ្រឿងចាក់មិនបានបន្តសកម្មភាពកាយទៀតទេព្រោះខ្លាចប៉ះចំអាចផ្ទុះជាយថាហេតុណាមួយភ្លាមៗនោះក៏បានរាយការណ៍មកអាជ្ញាធរមូលដ្ឋាននឹងបានយកខ្សែទៅហុំព័ទ្ធមិនឲ្យពលរដ្ឋចូលទៅក្បែរខ្លាចគ្រោះថ្នាក់ដល់អាយុជីវិតអភិបាលស្រុកជើងព្រៃបានរំលឹកថាកាលពីនៅក្នុងអំឡុងឆ្នាំ1970-1975នៅតំបន់សំពងជ័យស្រុកជើងព្រៃនេះគឺជាសមរភូមិវាប្រយុទ្ធខ្លាំងនាសម័យលន់នល់ដែលជាហេតុធ្វើឲ្យគ្រាប់ទម្លាក់ពីលើយន្តហោះខ្លះត្រូវបានផ្ទុះនិងខ្លះទៀតមិនផ្ទុះកប់ក្នុងដីក៏មានដូចជាករណីនេះជាដើមក្រៅពីនេះក៏មានប្រភេទគ្រាប់បំប៊ីដែលអាចនិយាយថាគ្រាប់បែកចង្កោមទម្លាក់ពីលើយន្តហោះមកដីមិនផ្ទុះក៏ត្រូវបានកម្លាំងស៊ីម៉ាក់ចុះប្រមូលមកយកទៅកំទេចចោលដើម្បីបង្ការកុំឲ្យគ្រោះថ្នាក់ដល់អាយុជីវិតប្រជាពលរដ្ឋរុកលោកជាអ្នកមានស្រុកកំណើតនៅស្រុកជើងព្រៃពេលដែលធំដឹងក្តីជួបប្រទេសជាតិត្រូវបានឆ្លងកាត់ភ្លើងសង្គ្រាមជាបន្តបន្ទាប់ហើយរុកលោកត្រូវបានជម្លៀសចេញពីភូមិឋានទៅនៅតំបន់ផ្សេងលុះពេលស្រុកសានត្រានទៅវល់ត្រឡប់មកវិញចំពោះគ្រាប់បែកទម្លាក់ទៅលើយន្តហោះអាចមានកប់នៅក្នុងដីកន្លែងផ្សេងទៀតតែមិនទាន់បានមានគ្រឿងចាក់ណាជីកប៉ះជាមួយនោះបើសិនពរដ្ឋមូលដ្ឋានប្រទះឃើញគ្រាប់មិនទាន់ផ្ទុះសូមប្រញាប់រាយការណ៍មកអាជ្ញាធរមូលដ្ឋានដើម្បីឲ្យអង្គការស៊ីម៉ាក់មកទទួលយកទៅកំទេចចោលចំណែកប្រធានកងឯកភាពកម្ចាត់មីនទី5នៃអង្គភាពស៊ីម៉ាក់វិញបានមានប្រសាសន៍ឲ្យដឹងដែរថាក្រោយពីអាជ្ញាធរស្រុកជើងព្រៃបានរាយការណ៍មកកម្លាំងស៊ីម៉ាក់រុកលោកក៏បានចាត់ឲ្យមន្ត្រីក្រមអាវ៉ាត់ចុះទៅពិនិត្យមើលគ្រាប់ប្រភេទ MK82 ដែលជាគ្រាប់បែកទម្លាក់ពីលើយន្តហោះនៅក្នុងអំឡុងសម័យលន់នល់ក្នុងកិច្ចប្រតិបត្តិការចុះពិនិត្យដោយបានដោះបន្សាបគ្រាប់នេះឲ្យមានសុវត្ថិភាពដោយធ្វើឡើងនៅព្រឹកថ្ងៃទី30ខែមេសាឆ្នាំ2024រួចដឹកយកមកទុកនៅស្នាក់ការស្ថិតក្នុងឃុំជប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំដែលត្រៀមនឹងដឹកយកទៅបន្សាបនៅខេត្តកំពង់ឆ្នាំងនាពេលខាងមុខសំស្របណាមួយ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia